Resonate ទាំងគ្នាសុខសប្បាយជាទេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាសុខសប្បាយធម្មតាទេថ្ងៃនេះយើងនឹងរៀនអំពី phrasal verb grow out of តើ grow out of មានន័យដូចម្ដេច grow out of អាចមានន័យថាយើងចាស់ទុំចាស់គំនិតដោយការពីមុនយើងធ្លាប់ធ្វើអ្វីមួយតែឥឡូវនេះយើងឈប់ធ្វើវាទៀតហើយវាក៏អាចមានន័យថាចង្អៀតឬក៏ខ្លួនយើងនឹងធំហួសតើលេងទៅមកឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1 These pants are too short for him. He grew out of them. These pants មានន័យថាខោនេះ are too short for him មានន័យថាខ្លីហួសសម្រាប់គាត់ He grew out of them គាត់ពាក់វាទៀតមិនបានដូចវាចង្អៀត These pants are too short for him. He grew out of them. ខោទាំងនេះខ្លីហួសសម្រាប់គាត់ពាក់វាទៀតមិនបាន These pants are too short for him. He grew out of them. These pants are too short for him. He grew out of them. These pants are too short for him. He grew out of them. តើលេងទៅមើលឧទាហរណ៍បន្ទាប់ As a child, she had a habit of sucking her thumb, but she grew out of it. As a child មានន័យថាកាលពីនាងនៅក្មេង she had a habit នាងមានទម្លាប់ of sucking her thumb. Sucking មានន័យថាបើឬក៏ជញ្ជក់ her thumb មេដៃរបស់នាង but ប៉ុន្តែ she នាង grew out of it ឡើងធ្វើវាឬក៏ឈប់ធ្វើវាទៀតហើយ As a child, she had a habit of sucking her thumb, but she grew out of it. មានន័យថាកាលពីនាងនៅក្មេងនាងមានទម្លាប់ជញ្ជក់មេដៃប៉ុន្តែឥឡូវនេះនាងឈប់ធ្វើវាទៀតហើយ As a child, she had a habit of sucking her thumb, but she grew out of it. As a child, she had a habit of sucking her thumb, but she grew out of it. As a child, she had a habit of sucking her thumb, but she grew out of it. តើលេងទៅមើលឧទាហរណ៍បន្ទាប់ I know my teenager son is rebellious, but I believe he will grow out of it. I believe in him. I know មានន័យថាខ្ញុំដឹងឬក៏ខ្ញុំយល់ My teenager son មានន័យថាកូនប្រុសជំទង់របស់ខ្ញុំ is rebellious មានន័យថាមិនស្ដាប់បង្គាប់ឬក៏មានន័យថាមិនស្ដាប់បង្គាប់ but មានន័យថាប៉ុន្តែ I មានន័យថាខ្ញុំ believe ជឿឬក៏មានជំនឿថា he មានន័យថាគាត់សំដៅទៅលើកូនប្រុសគាត់ will grow out of it នឹងចាស់ទុំចាស់គំនិតហើយឈប់ធ្វើវា I believe in him មានន័យថាខ្ញុំមានទំនុកចិត្តលើគាត់ I know my teenager son is rebellious, but I believe he will grow out of it. I believe in him. មានន័យថាខ្ញុំដឹងថាកូនប្រុសវ័យជំទង់របស់ខ្ញុំមិនស្ដាប់បង្គាប់ខ្ញុំប៉ុន្តែខ្ញុំជឿថាគាត់នឹងចាស់ទុំចាស់គំនិតឈប់ប្រព្រឹត្តអាកប្បកិរិយាបែបនោះទៀត
ខ្ញុំមានទំនុកចិត្តលើកូនប្រុសខ្ញុំ I know my teenager son is rebellious, but I believe he will grow out of it. I believe in him. តើលេងទៅមើលឧទាហរណ៍បន្ទាប់ When my daughter was in high school, she tried cigarettes. She had grown out of it since then. When my daughter, when មានន័យថានៅពេលដែល my daughter កូនស្រីរបស់ខ្ញុំ was in high school នៅរៀនវិទ្យាល័យ she tried cigarettes មានន័យថានាងសាកល្បងជក់បារី she មានន័យថានាង had grown out of it ឈប់ធ្វើវា since then តាំងពីពេលនោះមក When my daughter was in high school, she tried cigarettes. She had grown out of it since then. នៅពេលដែលកូនស្រីខ្ញុំនៅវិទ្យាល័យនាងបានជក់បារីតាំងពីពេលហ្នឹងមកនាងឈប់ធ្វើវាមានន័យថានាងឈប់ជក់បារីទៀតហើយ When my daughter was in high school, she tried cigarettes. She had grown out of it since then. When my daughter was in high school, she tried cigarettes. She had grown out of it since then. When my daughter was in high school, she tried cigarettes. She had grown out of it since then. តើយើងទៅមើលឧទាហរណ៍បន្ទាប់ Have you grown out of your fear of ghosts yet? Have you grown out of មានន័យថាតើអ្នកឈប់ធ្វើអ្វីមួយ Your fear មានន័យថាការភ័យខ្លាច of ghost នៃខ្មោច yet. Have you grown out of your fear of ghost yet? តើអ្នកឈប់ខ្លាចខ្មោចហើយឬនៅដូចមានន័យថាកាលពីមុនអ្នកនៅខ្លាចខ្មោចតែឥឡូវនេះគេចង់ដឹងថាតើអ្នកនៅតែខ្លាចខ្មោចដែរឬទេ Have you grown out of your fear of ghost yet? Have you grown out of your fear of ghost yet? Have you grown out of your fear of ghost yet? តើយើងទៅមើលឧទាហរណ៍បន្ទាប់ What have you grown out of in these past 10 years? What have you grown out of? តើអ្នកឈប់ធ្វើអ្វីមួយ in this past 10 years នៅក្នុងកំឡុងពេល10ឆ្នាំដែលហួសបាត់ទៅនេះ What have you grown out of in this past 10 years? កំឡុងរយៈពេល10ឆ្នាំនេះតើអ្នកមានទម្លាប់អ្វីមួយដែលអ្នកឈប់ធ្វើវាតទៅទៀតដោយសារតែអ្នកធំពេញវ័យឬក៏ធំដឹងក្តី What have you grown out of in this past 10 years? What have you grown out of in this past 10 years? What have you grown out of in this past 10 years? តើឡើងទៅមើលឧទាហរណ៍ចុងក្រោយរបស់យើង I loved watching cartoon growing up, but I grew out of it. I មានន័យថាខ្ញុំ loved
មានន័យថាក្នុងករណីនេះមានន័យថាចូលចិត្តយ៉ាងខ្លាំង watching មានន័យថាមើល cartoon មានន័យថាតុក្កតា growing up នៅពេលដែលធំដឹងក្តី but មានន័យថាប៉ុន្តែ I មានន័យថាខ្ញុំ grew out of it មានន័យថាឈប់ធ្វើវាដោយសារតែយើងធំដឹងក្តីយើងលែងមានចំណង់ទៅទៀត I loved watching cartoon growing up but I grew out of it មានន័យថាកាលពីខ្ញុំនៅក្មេងនៅពេលដែលខ្ញុំធំដឹងក្តីខ្ញុំចូលចិត្តមើលតុក្កតាប៉ុន្តែឥឡូវនេះខ្ញុំឈប់ធ្វើវាទៀតហើយដូចខ្ញុំឈប់មើលវាទៀតហើយពីព្រោះថាខ្ញុំលែងមានចំណង់ចំណូលចិត្តមើលតុក្កតាទៀត I loved watching cartoon growing up but I grew out of it I loved watching cartoon growing up but I grew out of it I loved watching cartoon growing up but I grew out of it មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ phrasal verb grow out of បើសិនជាអ្នកនៅមានចម្ងល់សូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រអមតិខាងក្រោមនាងខ្ញុំ Manilyn សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye